សួស្តីប្រិមត្តទីគ្រប់និងជាទីមេត្រីថ្ងៃនេះយើងនឹងពិភាក្សាគ្នាអំពីតើទារកក្នុងផ្ទៃដកដង្ហើមកើតដែរទេទារកក្នុងផ្ទៃត្រូវបានចិញ្ចឹមដោយជីវជាតិអុកស៊ីហ្សែននិងអវយវ័យផ្សេងទៀតសម្រាប់ការលូតលាស់ជាប់រហូតថ្មីបើទារកកំពុងតែទទួលបានអុកស៊ីហ្សែនខណៈពេលកំពុងតែនៅក្នុងផ្ទៃក៏ដោយក៏គេមិនអាចដកដង្ហើមបានដូចយើងដែរសម្រាប់សួតរបស់ទារកវិញចាប់ផ្ដើមលូតលាស់បានលុះត្រាតែគេមានអាយុចាប់ពី12សប្តាហ៍ខណៈពេលនេះដែរខ្លែបសួតខាងស្ដាំនិងខាងឆ្វេងចាប់ផ្ដើមលូតលាស់និងមានការកន្ត្រាក់តិចតួចដែរធ្វើឲ្យបើកន្ត្រាក់នេះមិនអាចឲ្យទារកដកដង្ហើមបានក៏ដោយក៏វាអាចជួយដល់ការលូតលាស់សាច់ដុំទ្រូងបានដែរនៅពេលស្ត្រីមានផ្ទៃពោះពើពោះបាន15សប្តាហ៍ពេញលេញអ្នកអាចនឹងសម្គាល់ដឹងពីចលនានៃការដកដង្ហើមរបស់កូនហើយរឿងនេះមិនមែនមានន័យថាទារកកំពុងតែទទួលបានអុកស៊ីហ្សែនពីសួតរបស់គេទេប៉ុន្តែអុកស៊ីហ្សែនដែលគេទទួលបាននោះគឺចេញពីម្ដាយទៅវិញទេតាមរយៈទងសក់ចលនានៃការដកដង្ហើមអាចនឹងត្រូវការពេលយូរព្រោះថាសាច់ដុំសួតត្រូវការលំហាត់ប្រាណដើម្បីត្រៀមលក្ខណៈរួចជាស្រេចមួយសម្រាប់ធ្វើការពេញមួយជីវិតក្រោយពីកើតនៅពេលស្ថិតនៅក្នុងផ្ទៃម្ដាយថង់តឹងសួតរបស់ទារកគឺពោពេញទៅដោយទឹកដែលវានឹងធ្វើឲ្យកាន់តែពិបាកសម្រាប់ទារកទទួលបានសាច់ដុំទ្រូងរឹងមាំពេលឈានដល់ត្រីមាសទី2ចលនានៃការដកដង្ហើមគឺកើនឡើងហើយទារកក៏កំពុងតែបង្កើតសាច់ដុំសួតផងដែរនៅត្រីមាសទី3ការដកដង្ហើមនឹងខ្លាចតែជាមុខងារដ៏សំខាន់បំផុតហើយក៏ជាលំហាត់ប្រាណដ៏សំខាន់សម្រាប់គេដែរទោះបីជាយ៉ាងណាក៏ដោយទារកនៅក្នុងផ្ទៃមិនអាចដកដង្ហើមបានទេដរាបណាគេមិនទាន់ចេញពីពោះម្ដាយប៉ុន្តែការដកដង្ហើមរបស់គេកំពុងតែរៀនធ្វើលក្ខណៈពេលកំពុងនៅក្នុងពោះទារកនឹងចេះដកដង្ហើមដំបូងគេបំផុតនៅពេលដែលគេកើតចេញពីពោះម្ដាយបានភ្លាមខណៈពេលដែលទារកភាគច្រើនយំនៅខ្លួនឯងនិងខ្លះទៀតត្រូវការគ្រូពេទ្យជួយឲ្យគេយំនៅពេលដែលតងសក់ត្រូវបានកាត់ពេលនោះហើយដែលទារកចាប់ផ្ដើមប្រើសួតរបស់គេដើម្បីដកដង្ហើមខ្លួនឯងនៅពេលដែលទារករៀនដកដង្ហើមចេញឬចូលនឹងជួយបញ្ចេញជាតិទឹកពីក្នុងសួតរបស់គេផងករណីបែបនេះក៏អនុញ្ញាតឲ្យមានលំហូរឈាមទៅកាន់សួតនិងសរសៃឈាមដឹកអុកស៊ីហ្សែនចិញ្ចឹមរាងកាយបានទាំងមូលផងដែរ